សំឡឹងបាទស្ពះខ្ញុំតិចបាទស្ពះខ្ញុំតិចមកបាទស្ពះតិចមកកុំឲ្យខ្ញុំថោកបាទបាទអូនៅជុំគ្នាក្នុងផ្ទះហ្មងណាជាបាទថ្ងៃនេះបាទជំរាបសួរបងប្អូនទាំងអស់គ្នានៅខាងក្រៅមកណាសាច់ញាតិទាំងអស់គ្នាបាទឃើញថានៅក្នុងនេះហើយខ្ញុំថ្ងៃនេះបាទអត់បាននៅក្រៅទេមើលតាមកញ្ចក់ទូទស្សន៍ហើយថ្ងៃនេះបានចូលទូទស្សន៍ហើយប៉ណ្ណឹងប៉ុះអីគេណាអត់មានប៉ុះទេបាទហើយសូមជំរាបសួរទៅដល់បាទលោកអមេលោកប៉ាអ្នកម៉ាក់ទាំង4បាទក៏ដូចជាម្ចាស់ខ្លួនទាំង2ព្រមទាំងអ្នកកំដរទាំងសងខាងក៏ដូចជាទាំង6រូបបាទដែលស័កសមអង្គុយបាទនៅកម្មការពីនគរកំឡោះនគរកមុំហើយក៏សូមគោរពទៅដល់បាទអ៊ំពូមីមីងទាំងអស់គ្នាដែលបានចូលរួមទស្សនាកម្មវិធីបាទកាត់សក់បកក់ស្រីបាទឥឡូវនេះកម្មវិធីរអ៊ំព្រះអាចារ្យបានធ្វើចំជាបន្តបន្តក៏ដូចជារៀបចំយ៉ាងរហ័សណាឥឡូវនេះឃើញថាការងារអសពគ្រប់ចប់អស់ហើយបាទនៅឡើយតែកន្ត្រៃមាសក្រាស់ប្រាក់និងទឹកសរសៃ3ប្រការដូច្នេះលោកមេបាផល្លានហាសម្បត្តិបាទលោកបានអុជធូបប្តឹងទៅដល់សកទេវរាជដែរជាស្ដេចទេវតាលោកបានត្រាស់បញ្ជាឲ្យទេវបុត្រទេពធីតាយើងខ្ញុំចុះមកដល់ឋានកណ្ដាលដើម្បីយកកន្ត្រៃមាសក្រាស់ប្រាក់និងទឹកសរសៃ3ប្រការដូច្នេះមិនបងអង្គយូរទេប្រញាប់ចុះយ៉ាងឆាប់ដល់ដើម្បីយកកន្ត្រៃមាសក្រាប្រាក់ជូនទៅដល់លោកផល្លាមហាសម្បត្តិដើម្បីកាត់កោកែសាកូនប្រុសកូនស្រីកាត់កូនប្រុសខ្លះជាមន្ត្រីកាត់ខ្លួនស្រីខ្លះជាលោកជំទាវបាទអញ្ចឹងទៅម្នាក់ឯងវាដូចជាមិនសមអញ្ចឹងមានតែហៅទេពធីតាទៅជាមួយគ្នាទេបាទសួរពិភាក្សាគ្នាតាមផ្លូវអញ្ចឹងអីណាទេពអប្សរអូនបាទដាក់បទសម័យមួយមកឆាតឆាតបាទកាមេរ៉ាសូមផ្ដិតរូបភាពឲ្យច្បាស់បាទមិនអត់មានដាក់ចំខ្ញុំទេឆាប់ឡើងក្រមុំអូនអើយឆាប់ឡើងបងចាំរួយជើងមិនឡើងស្ទឹកអងសរសៃឆាប់ឡើងក្រមុំអូនអើយឆាប់ឡើងបងចាំរួយជើងមិនឡើងស្ទឹកអងសរសៃតែខ្លួនយូរម្លេះក្រមុំអូនអើយអូនស្រីប៉ុន្តែរួមស្គតដីស្រីថ្លៃតែខ្លួនអូណាអូណាប្រាប់ប្រជាអូនអីអត់ផងលោកអត់ទេអត់ទេរហ័ងរហ័ងដោយមូនរបស់អីណែក៏ថ្ងៃអូនអូបាទមកអត់ទេអត់ទេក្រុមផ្លែខ្លួនគេលៀមក្រុមនោះតែចង់ឯងនិយាយព្រេងមកសើព្រេងដូរខ្លាំងតែបងថាឲ្យកាច់ញ៉ាំដូរខ្លាំងណាស់មកចាំងខ្លាំងហើយស្អាតផ្លែកមកសរដូចគេហែកបន្តតែសក់ខ្មៅបន្តិចអូយគេកូនខ្មៅអត់ដោះព្រោះសក់ចាំងខ្លាំងហើយស្អាតផ្លែកមកសរដូចគេហែកបន្តតែកខ្មៅបន្តិចគាត់បើជាបងអញសង់កញ្ញាទីកញ្ញាពេលដើរទៅលេងឆាឆាឆាគេទៅឯជើងណែបងសលៀងបើបងសង់នេះស្រឡាញ់តាថាមិនវិញស្រឡាញ់រីទេខ្លួនយើងចាំមានអីបងស្លៀងបើបងសុំនាងស្រឡាញ់តាថាមិនវិញស្រឡាញ់រីទេទៅបងចាំហើយអបង់សនុកតៃស្រុំជើងចាំចាំកាលានក្រុមមកឆ្ងើនឹងបងទេចាំមែនអូនបាទជំរាបសួរស្អាតណាស់បងប្អូនណាទេពអប្សរមែនឃើញថាស្អាតណាស់លោកអើយអូយបងឯងស្អីនៅនោះមិនស្អាតគ្នាឯងមកគេជិះខ្មាស់គេត
ដើមមកគាត់ឃើញមកទុនជង្គង់មិញចង់ជ្រៀងអត់ចង់ចេញហ្នឹងទេបអបសរមែនហើយបងទេវតាយ៉ាងមិនដែរម្ចាស់អូនខ្ញុំឆ្ងល់ខ្លាំងណាស់ឆ្ងល់រឿងអីហ៎ទោះបីជាយើងនៅឯឋានលើមែនប៉ុន្តែមិនដែរមានគូស្វាមីភរិយាណាដែលមានសំណាងដែលបាននាំកន្ត្រៃមកក្រាបពីឋានយើងទៅទេណាបងប្រកបណាស់ម្ចាស់អូនប៉ុន្តែដោយការបួងសួងព្រះអិនបានត្រាប់បង្គាប់រកជាយើងទាំងពីរអ្នកនាំកន្ត្រៃទៅឋានកណ្ដាលហើយចាំគូខ្ញុំឲ្យនឹងបងតែម្ដងបាទប៉ុន្តែយើងទាំងពីរមិនដែរបានចុះទៅឋានកណ្ដាលពីរនេះអីណាបងបានចុះសោះពីរអ្នកនេះព្រោះថាយើងទៅតែឡើងថ្មីបាទមិនចេះមិនទាន់បានចុះតែថ្ងៃនេះបាទព្រះអិនទីរាជបានត្រាស់បញ្ជាឲ្យយើងទាំងពីរអ្នកយកកន្ត្រៃមាសក្រាប្រាក់និងទឹកសរីបីប្រការចុះទៅឋានកណ្ដាលដើម្បីជូនទៅដល់លោកផាឡាមហាសម្បត្តិដែលលោកខ្វះតែកន្ត្រៃមាសក្រាប្រាក់មកពីឋានសួគ៌របស់យើងទេអញ្ចឹងបងទៅម្នាក់ឯងវាដូចជាមិនសមបានជាបងហៅម្ចាស់អូនទៅជាមួយគ្នាបានជាគូណាអូនណាតែបងអ្ហាយ៉ាងម៉េចដែរបើសិនជាខ្ញុំទៅតែពីរអ្នកបងឯងហើយខ្ញុំមិនដាល់ដឹងថាបងឯងនឹងមានប្រាជ្ញាអីអត់ខ្ញុំទៅក្រៅមួយបងឯងខ្ញុំទុកចិត្តបងឯងទេណែម្ចាស់អូនយើងមានឋានៈប៉ុណ្ណេះប៉ុណ្ណេះហើយអូនកុំស្មានណាសុទ្ធតែអ្នកឆ្លាតអ្នកដឹងបងឆ្លាតណាអូនឥឡូវអញ្ចេះបាទបើសិនជាបងឆ្លាតមែនបងឯងភ្នាល់របស់ប្រាជ្ញាជាមួយខ្ញុំអូមិនអានឯងស៊ូអីអូនឯងចង់ធ្វើអីក៏បានដែរបើសិនជាបងឯងឆ្លើយត្រូវខ្ញុំឲ្យមេដាយថាបងឯងជាប្រកែកជាងគេណាស់ឋានលើមិនអីទេអូនឯងស៊ូមកចុះណាប៉ុន្តែបាទបើសិនជាបងឯងឆ្លើយខុសបងឯងនឹងត្រូវបានថាហាឆ្លើយខុសបានថាវិញអឺអាណាឆ្លើយត្រូវគួតសុតណាឥឡូវស៊ូមកឆ្លើយខុសឆ្លើយខុសទាំងអស់ដូចម្ដេចដែលហៅថាឋានសួគ៌ឋានសួគ៌ចាឋានសួគ៌ណែឋានសួគ៌គឺជាឋានមានបារម្ភអរំសុខជាឋានដែលបងប្អូនដែលយើងមនុស្សលោកនេះចង់ប្រាថ្នាចង់ជួបចង់ឃើញឆ្ងាយមែនបាទមែនណាឆ្លើយអស់ទៅអស់ហើយខុសអាអឺដែលហៅថាឋានសួគ៌គឺជាឋានដែលអត់ដឹងបើកាលណាគេដឹងគេអត់សួរទេអូអឺត្រូវមែនវិញអាខ្ញុំឆ្លើយខុសហើយយ៉ាងទៅថើបមកចឹងបាទបានថើបឆ្លើយខុសបានថាបណ្ណាឆ្លើយត្រូវសុំលោកមេបាមកផ្លែតបីទៅថាគំបកានេះណាលោកមេបាណាសុំព្រឹកឯងឯនេះទេមកវិញលើហើយគាត់ប្រុសចឹងខ្ញុំស្រីមិនអីតែគាត់ប្រុសនៅកណ្ដាលវិញខ្លាចគាត់ខ្មាស់គេអត់ខ្មាស់ហើយថើបហ្នឹងក៏បានដែរអូយបាច់គេម៉ាស់មកមិនបាច់ទៅថើបណាឆ្ងាយឯងផ្លែតអេសាច់សមលែមលែអញបានថើបហើយណែហើយមិនបាច់ទីណាឆ្ងាយបាទអូចាម៉ែម៉ែបញ្ជូនមកណៃម៉ែ83អូយ83នោះខ្ចីលះនេះ83ចាក់ប៉ោះអាចេញ83ថ្ងៃហ្នឹងណានិយាយស្អីគេហ្នឹងអូច្រឡំលេខឆ្នោតឈ្ងឺយកហេទេវតាគួរនិយាយអញ្ចឹងឯណាអត់ទេមកយាយយកមិញម៉ែមានយោស័ព្ទឃើញពស់ដេញចឹកអីអត់ហើយកូនណាអាយុ100អឺយោស័ព្ទឃើញពស់ទេកូនណាអាយុ100កូនណាអាហ្នឹងគាត់ទម្លាប់គាត់ជូនពរគាត់អសាអោយពរសាធុកណាខ្ញុំអត់តែបានអាយុ83ស្អាតប្រហែលម៉ែខ្ញុំយកហើយទៅសួរគាត់វិញអត់ហើបទេហេខ្ញុំម៉ែអើយចែខ្ញុំឥឡូវហ្នឹងខ្ញុំនាំក្មេងៗឲ្យមកថើបមកឯងហេនាំមកថើបហិចហ៎ចាខ្ញុំនិយាយបងអញហើយតើបើសិនជាបងអញឆ្នាំឲ្យមេដៃតើមកឆ្លើយខំអញត្រូវថើបថើបថើបទេបអបសអើយហេចាខ្ញុំមានបញ្ជាក់ថើបខ្ញុំណាថើបមកយាយហ៎ថើបមកយាយវិញហ្នឹងហើយអីខឲ្យមិញនិយាយសួរមិញថើបណែចុះហ្នឹងហើយមិនថើបទេបអបសចុះលឿនមកថើបណាប៉ះមកថើបអេសុំមកកន្លែងណាក៏បានដែរអើយមកនិយាយអៀនអើយអើយមកអៀនអត់ការងាយធ្វើនៅរក់ទាំងព្រឹកហើយលឿនថើបមកនិយាយអេអូថាអូហីអត់ហៅមកនិយាយបានទេណែអូពលឹងម្ចាស់ចិត្តបងអើយអើអាចអើយលីមែនតើណាតើនេះអើយលឿនណែបើសិនជាបងចង់សុំថើបអូនតើអូនគិតយ៉ាងណាដែរអើយថើបតើមានតម្លៃអូថើបតើមានតម្លៃទៀតឥឡូវខ្ញុំសុំថើបបានទេ
ថើបតើមានតម្លៃអត់បានថើបទៅទេបានទេអូអត់ឲ្យថើបទៅទេបានទេហើយចង់បានអីឡូវនេះខ្ញុំមានអីឲ្យអីអត់លុយអត់ទេហើយចង់បានអីអូនចង់បានអីប្រាប់បងមកណាឥឡូវមិនចាតែឥឡូវចង់ថើបបានទេឲ្យថើបទេអត់ឲ្យថើបទេតើមានតម្លៃណាអេអរគុណណាស់ម៉ែអត់ឲ្យខ្ញុំថើបខ្ញុំអរគុណណាស់លោកអើយអរគុណមិនតើបានថើបបានមកឯងឈ្នះគេហ្នឹងតើថើបអត់ហ៊ានទេថើបធំផ្លាន់តាឡាមលូអើយតាមពិតតើកូនកូនចង់សាក់ចិត្តមកឯងទេមិនមែនមើលងាយមកឯងទេម៉ែណាតាមពិតគាត់និយាយត្រូវណាចង់ឲ្យនរណាម្នាក់ថើបយើងតើតែមានតម្លៃគាត់និយាយមកបាដៅយើងអញ្ចឹងបាដៅយើងអញ្ចឹងអរគុណណាស់ម៉ែណាបងទេវតាមិនមិនដែរម្ចាស់អូនឃើញថាអញ្ចេះតាមមើលប៉ុណ្ណឹងគឺខ្ញុំអាចដឹងថាបងឯងឆ្លាតឆ្លាតអីបាទអញ្ចឹងបើសិនជាបងឯងនាំខ្ញុំចុះបងឯងត្រូវមើលឲ្យច្បាស់ថាទីកន្លែងណាព្រោះអីមិនឲ្យយើងព្រោះអីឋានកណ្ដាលធំណាបងមិនអីទេអូនយើងចង់ស្គាល់កន្លែងយើងជាទេវតាយើងមិនអាចទាល់បានទេព្រោះយើងចេះសិលអញ្ចឹងយើងជប់មើលថាយើងពេចពើរមើលមើលតើទីកន្លែងនៅលោកផាឡាមាសម្បត្តិរៀបចំគហៈមង្គលការកូនប្រុសកូនស្រីរបស់លោកតើនៅកន្លែងណាអូនណាចា៎មិនអញ្ចឹងមិនអីទេណានៅគុណដល់សកទេវរាជដែលជាស្ដេចទេវតាសូមបើកទឹកបច្ចៈឋានកាលណាសូមបានដូចដំណងពងប្រាថ្នាហេឃើញនៅបងបាទឃើញនៅបាទហើយតើបានឃើញផងហើយមិនអត់ឃើញអត់មើលចាបើអត់ឃើញនោះអើឃើញណាស់អើយអើយលោកអើយមកឃើញអើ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 លោកតិចលោកតិចអើឃើញហើយលោកតិចឃើញហើយលោកតិចតិចមកខាងតិចខាត់លើតិចឃើញហើយមកមើលស្អីហ្នឹងមើលអីមកមើលស្អីហ្នឹងមើលស្អីមិនចុះបើឲ្យមកមើលហ្នឹងមិនខ្ញុំមកមើលអត់មានមើលកាយវិការខ្ញុំខ្ញុំអីមកមើលខាងមកមើលក្រោយហ្នឹងមិនឃើញស្អីហីចុះបើមិញធ្វើចេះបងបងឃើញហើយបងឃើញហើយខ្ញុំមិនមកឡើយហ្នឹងបាញ់ស្គាល់គ្នាយូរអត់ដឹងពីកាយវិការខ្ញុំមិនខ្ចីចុះបើខ្ញុំរំភើបខ្ញុំធ្វើអញ្ចឹងណាចុះនេះចុះចិត្តមើលដែរមិនមកមើលអូយបងអើយបងអូនឃើញទេណាឃើញទៅអូយស័កសមគ្នាណាស់បងឯងស្គាល់ទេថាកូនស្រីនឹងជាអ្នកណាអត់ស្គាល់ទេអូនថាគេជាអ្នកណាអូនគឺជាកូនខ្ញុំណាបងហីចុះម្ដាយក្មេងម៉េមិនមែនកូនចិត្តទេគឺជាកូនតាំងពីចិត្តមុនឯណោះអូកូនចិត្តមុនអូនឯងស្គាល់គឺជាស្រីសួរអ្នកឋានលើណាបងអូចឹងតើមើលណាចឹងបានថាការសំណាងណាគឺថាបុណ្យពីចិត្តមុនអីថ្មីជាពើសាច់យើងសោកមួយសោកមិនកូននេះមើលឃើញណាស់នេះគេមើលកូនគេឃើញតែកូនមើលមិនទាន់ឃើញទេអត់ឃើញមិនសើចដាក់ណាស់អបនិស័យមកដៃនឹងកូនណាអីខំមេអូនអើយចាចាអឺចាអឺមើលក្មេងពីរខួបហើយនេះគេបញ្ជើតកូនប៉ប៉ុន្មានក៏ដល់បញ្ជើតប៉ុណ្ណាអូបញ្ជើតអញ្ចឹងមើលណោះទីងណ້ອຍកូនម៉ាក់ទីងណ້ອຍចាប់ចាប់ណាស់មិនងាប់ទៅបានបានដល់កាយនៅចាប់ចាប់ទៀតអញគេសើចដាក់ម៉ៃគេបើជឿកូនខ្ញុំអត់សើចណាស់បើជឿកូនខ្ញុំអត់អត់ជឿមិនបានជឿចុះបើនៅឆ្ងាយគ្នាបើម៉ែអាយុប៉ុណ្ណឹងហើយកូនអាយុឥឡូវបងឯងបើមិនជឿបាទទោះបើខ្ញុំតែថាលើមែនខ្ញុំអាចហៅកូនខ្ញុំឲ្យសើចដាក់ខ្ញុំបានមែនមែនហៅមកចឹងបើហៅសើចខ្ញុំជឿលិសៃម្ដាយនឹងកូនបាទមីអូនអញ្ចឹងដល់ម៉ែតិចមកកូនអញ្ចឹងមកកូនអញ្ចឹងមកខ្ញុំមកកូនខ្ញុំមកអញ្ចឹងមកកូនខ្ញុំដាក់ម៉ែមកកូនអញ្ញឹមដាក់ម៉ែមកកូនម៉ែហ្នឹងមកយកលុយកូនឯងឯងកូនញឹមណែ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 បាទមិនមកនិយាយអញ្ចឹងហើយចុះមកហ្នឹងមកអត់លុយបានមកឯងខ្ញុំដឹងថារាល់ថ្ងៃខ្ញុំរកស៊ី13លុយឯងប៉ុន្តែខ្ញុំបានប្រាប់បងឯងបញ្ជាក់ថាកូនខ្ញុំណាបាទថ្ងៃហ្នឹងកូនខ្ញុំរៀបការបាទទោះបីជាតិនេះមិនមែនជាកូនខ្ញុំក៏ដោយណាត
ែគឺជាកូនលោកផល្លាមហាសម្បត្តិគឺមានផលវិស្នានណាចឹងហើយបើថ្ងៃនេះកូនកាទាំងមូលខ្ញុំជាម្ដាយពិចិត្រមិនបានមកចង់ដៃកូនមកកាប់ម៉ាស៊ីនមកយកលុយពីកូនទៀតមែនវាមិនសមចឹងអត់យល់ចឹងណាអត់ទេអូរម្ដាយណាបានសូមបងប្អូននៅទីនេះគេសាក់ស្អីណាបាទសាក់ស្អីបងប្អូនអើយអត់យល់ទេបើរឿងអាំងប៉ាវអីមកយកតិចតួចយកស្អីតែលោកមេបាគាត់ឲ្យតែរឿងលុយអកេះរបស់ម៉ែម៉ែផ្ទាល់មកហើយភ្លេងខ្មែររបស់ម៉ែទៀតបាទម៉ែជូនកូនអញតាទេកូនណាតាទេຕົកឲ្យលុយឲ្យត្រូវឲ្យម៉ែកូនអញយករស់ស៊ីចោះម៉ែយកទេចុះរណាបានម៉ែមិនដាច់ទៅមាននិស័យជាមួយអ្នកណាតកាត់សក់អ្នកណាមិនដាច់ហ៊ានម៉ែនិយាយអញ្ចឹងណាកូនអត់ដាច់និយាយអញ្ចឹងទេຕົកឲ្យលុយរស់ស៊ីកូនអញចោះម៉ែមិនយកពីកូនអញសំបីតម្រៀលម៉ែសំយកពីម៉ែឲ្យកូនឯងវិញអត់ដែលអត់ដែលហ្នឹងចុះម៉ែឲ្យគាត់ឲ្យតាខ្ញុំអត់យកពីលោកមេបាទៀតអត់យកពីខាងខ្លួនរបស់ខ្ញុំអត់យកពីខាងលោកមេបាទៀតអញ្ចឹងបាទហើយមកយកពីណាយកពីតកែភីសគុណធីហ្នឹងអីហើយលេងចប់បាក់លុយបងអើយនិយាយលេងសើចអីតាមពិតចានិយាយអស់តាបានទេគាត់គឺជាអ្នកមានភ័ព្វមានវាសនាស្រីគ្រប់លក្ខណាបងអញ្ចឹងអូនហើយបងឯងឃើញទេបងអើយហើយសំអាងពីណាស្អាតស្អាតបងឯងដឹងសំអាងមកពីណាអត់អត់ដឹងទេអ្នកសំអាងមកពីណាអូនសំអាងស៊ីនឌីបងល្បីណាស់មកពេញល្បីជាងគេបាទចាស់កំរអ្នកនៅតាមខេត្តហ៊ានយកខ្ញុំស្គាល់លេខទូរស័ព្ទទៀតលេខម៉ានលេខ07309លេខហ្នឹងលេខអកេះយើងហ៎បងឥឡូវបើឃើញអញ្ចឹងហើយខ្ញុំចង់ចុះទៅដល់ឋានកណ្ដាលហ្មងបងអញ្ចឹងអូនណាមិនអីទេអញ្ចឹងបងជូនអូនឯងទៅប៉ុន្តែយើងហោះទៅអូនណាយើងកំដៅដើរលេលើយកឆ្កែខាំតោះទៅមកអូនបងអញ្ចឹងអូនបងទៅមុនអូនណាហោះអូនហោះបងដើរបញ្ច្រាស់ហីមកឲ្យខុសផ្លូវហីមកនៅតាមបងមកមកមកតាឆ្វេងមិញហ៎មកចាត់វិញអត់អីទេអូនអូយល្បែងបែងជើងចឹងដល់ខួរខ្លួនឯងសោះអូនខ្លួនឯងអើម្ចាស់អូនម្ចាស់អូននេះបងនៅទីណាខ្ញុំមើលមិនឃើញទេណែណាម្ចាស់អូនចុះឲ្យលឿនមកអូនដល់ខាងកណ្ដាលហើយអូនណែណាម្ចាស់បងហេកូននៅទីនេះមានបងច្រើនម្ល៉េះដល់តែបីដងតិចដួលហើយអូយពពកគួយខ្ញុំមិនចាំឲ្យទៅរត់ទេស្អាតពពកណាអូនប្រយ័ត្នប្រយ័ត្នប្រយ័ត្នដួលចាំដួលចាំដួលពពកដួលអូអូទៅដួលដួលដួលចាំពពកហើយអត់កើទេពពកទាញខ្ញុំនេះពពកវិលមកណាវិលមកទៀតអឺវិលមកទៀតធ្វើម៉េចទេតាប៉ិជួយបានតាប៉ិជួយបានតាប៉ិឲ្យពពកជួយអូពពកចុះពពកមិនក៏មិនជួយមកគេងាប់បាយពពកអត់ចិត្តធ្វើថ្មឹងឯងពពកមែននេះអត់មានច្រានចាញ់អញ្ចឹងមិនក៏ច្រានគេចាញ់អញ្ចឹងពពកនេះពពកឯងត្រូវខ្យល់នេះមិនក៏ច្រានគេចាញ់អញ្ចឹងអឺរុញមួយអឺងាប់បាយអូប៉ុណ្ណឹងក៏អោបខ្វាច់អត់តាមពិតតាមពិតតាមពិតនេះទេភ្នែកមកលេបទឹកមាត់លេបទឹកមាត់តង់តាំងពីឃើញស្រីទឹកឯងអញខកឃើញហ្នឹងក៏អត់ឯងមកហ្នឹងដួលលើគេយ៉ាត់គេខឹងណាថៃទៅដួលលើគេអញ្ចឹងណាអូខ្ញុំខឹងទេបងមនុស្សថាកណ្ដាលទៅដួលលើគេគាត់ឥឡូវយើងមកដល់ថាកណ្ដាលហើយណាអូនចាបងណាអូនអូអញស្អីគេចេះពូរើគេពូពូឆ្លងកែបបងទេវតាមិនដែរមិនចាអូនចុះអ្នកទាំងបីដែលអង្គុយនឹងជាអ្នកណាទៅបងអូនមិនដឹងទេហ៎អ្នក3អ្នកដែលអង្គុយអមទាំងកូនកំឡោះនិងកូនក្រមុំនេះគឺជាអង្គរៈណាអូនការពារកូនកំឡោះកូនក្រមុំសត្វតែអ្នកចេះអ្នកដឹងអ្នកឆ្លាតវៃណាអូអ្នកចេះអ្នកដឹងអ្នកការពារស្អីរៀងប៉ុណ្ណឹងបងបូនមិនជឿបងសាកមើលអូនឯងសាកមើលទៅអូទៅហៅមកចុះមកការពារសត្វអ្នកចេះអ្នកដឹងហើយមកមកណែមកបងមកមកមកណែកូនទៅកូនទៅសិនអីចេះនឹងអង្គរិយហ៎បាទការពារណាចង់អង្គុយធ្វើអីចុះអង្គុយចាំមើល
អូគួរចាំមើលណាមើលមែនអត់មានធ្វើអីទាំងអស់ណែហើយសិតតអ្នកឆ្លាតណាអូនមានអីសួរអត់ឯងសួរមកអ្នកឆ្លាតអឺគាត់អ្នកអង្គរៈពាកូនកំឡោះអញ្ចឹងគឺគាត់ឆ្លាតមែនអង្គអត់មានឆ្លាតគាត់ឆ្លាតអត់មានគ្រូតែគាត់បាទណែអូនបងអាចបងឆ្លាតមែនអូបាទអញ្ចឹងធ្វើអីធ្វើនឹងបានទាំងអស់ហ្មងអត្រូវធ្វើបានធ្វើអញ្ចឹងជុំធ្វើបានធ្វើធ្វើមិនធ្វើអីយាយធ្វើធ្វើអញ្ចឹងសុកខ្ញុំនិយាយអញ្ចឹងសុកណាសុកណាសុកណាអត់បានទេពុំចាំអូពុំចាំនិយាយធ្វើអញ្ចឹងមានបងប្អូនណានៅពុំចាំគេនិយាយធ្វើអញ្ចឹងមែនអត់មែនណានៅពុំចាំគេធ្វើបន្តសិនតែពុំចាំមកកាន់ជើងអីហ្នឹងហីមកកណោមកអីហ្នឹងនេះសុនអ្នកធ្វើនេះសុបកាយធ្វើនេះអូនមិនតែបកាយធ្វើនេះបកាយធ្វើការបាទធ្វើការណាចាពេលសាមញ្ញយើងទៅឥឡូវសុទ្ធតែអ្នកបកាយអញ្ចឹងមិនអាយសួរអីសួរមកបើសិនជាបកែមែនណាខ្ញុំធ្វើអីធ្វើនឹងឲ្យដូចខ្ញុំបាទធ្វើឲ្យដូចអត់ខ្លាចខ្ញុំតាធាធ្វើឲ្យធ្វើឲ្យដូចខ្ញុំណាបាទខ្ញុំប៉ះអ្នកណាប៉ះអ្នកណាដូចខ្ញុំប៉ះឡើយហ្នឹងដូចអ្នកកំដរមកតាមខ្ញុំមកបាទមកតាមមកណាណាធ្វើដូចសុកសុកយើមុខឯងយើមកលេងអញ្ចឹងសំរឹកមើលមើលមើលអីធ្វើដូចធ្វើដូចកុំធ្វើអញ្ចឹងណាធ្វើឲ្យដូចភ្លាមមកណែគ្នានៅតនេកុំធ្វើចឹងហេអត់ដល់មិននេះមានអាប្រជាទៀតហេគេថាដល់បើគេនេះឯងខំទាញអត់តន់ណែកុំធ្វើចឹងគ្នាគេលឿនភ្លាមអត់ដល់ឲ្យធ្វើដូចអីចឹងណែធ្វើចឹងធ្វើដូចអត់ដល់ក៏ដូចហ្នឹងណែទទួលខុសត្រូវទទួលខុសត្រូវគេយត់ម៉ែយកអស់ម៉ែឪមកចូលស្ដីយើងធ្វើត្រូវហ៎បើតែដោះមើលជីកជីកអញឲ្យមិនធ្វើវិញគេធ្វើប៉ុណ្ណឹងហើយនេះគេប៉ះមកមកអត់មកខិតនេះខិតនេះប៉ះឡៃណាមិញប៉ះគេប៉ះឡៃណាមិញហ៎មិនអ្នកខ្លាហានខ្លាអីអឺអឺឃើញទេថាខ្លាំងខ្លាយចាក់ចកេះហ៎ទុកអីទៀតញ៉ៃមិនចាក់វិញទៅអីលបលបខ្លាចគេដាក់នេះលបពោះលបអាចិតដល់ហើយសង្ស័យហ៎ចិត្តដល់ហ่ะអើទុកអីទៅអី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 ស្មាលុកលុកលុកកប៉ៅគេទៅជីជីជីអឺខ្ញុំសុំធ្វើឡើងហ្នឹងវិញអេចាញ់អើឡើងហ្នឹងឡើងសំខាន់ណាចង់ធ្វើចង់ធ្វើដល់ហ្នឹងអេធ្វើអីគេចង់នោះធ្វើដូចធ្វើហ្នឹងធ្វើឲ្យដូចហ្នឹងហាអីអេអានស្ដាយណាអានស្ដាយអត់បានស្ទៀមអីខ្លាំងចឹងផងអីអត់បានទេតើសុទ្ធអ្នកចេះអ្នកដឹងអ្នកខ្លាំងចឹងហើយធ្វើមុនធ្វើអង្គរៈគេមួយមួយមិនធម្មតាណាធ្វើឲ្យដូចខ្ញុំណាបាទតាមប៉ិតអាកន្លែងទាំងប្រមាណវាអត់បានការទេមានមួយកន្លែងទៀតមានកន្លែងទៀតកន្លែងណាចេះខ្ញុំចាប់ហៀនចាប់ខ្ញុំវិញណាមកម៉ាត់ណាម៉ាត់ណាហៀនចាប់ឲ្យបានណាចាប់ឲ្យបានចាប់ណាបាទខ្ញុំចាប់ណាចាប់ហ្នឹងចាប់ឡើយណាចាប់ហ្នឹងអញសង្ស័យថ្ងៃហ្នឹងបាច់ណាចាប់បាច់ហ្នឹងវិញចាប់បាច់ទៀតអញសង្ស័យថ្ងៃហ្នឹងឯតូចចឹងឯណាតែកុំមើងងាយថ្ងៃហ្នឹងអត់បានទេសង្ស័យហ្នឹងចាប់បាច់ណាចាប់បាច់ហ្នឹងចាប់បាច់ណាចាប់បាច់ហ្នឹងអូយខ្លាំងណាស់ខ្លាំងតោះតកមកមកវិញមកខ្លាំងមកវិញមកអឺចាប់បាច់ឡើយណាចាប់បាច់ឡើយហ្នឹងអញសង្ស័យគុកអាអញសង្ស័យអាហើយគុកនៅក្នុងស្រង់ហ្នឹងណាមកវិញមកទៅចាប់ហ៎អឺគេហោះអីមិនទៅ
នេះចុះប៉ុស្តិ៍ហ្នឹងគេដឹងហ៎មកតន់ហៅមកផងមកនេះអញកើមកហោឥឡូវឈប់ហេចុះរៀងហុចគេខ្លាំងមកកុំតន់គេទៅឡើយហើយខ្ញុំប្រាប់ពិធីមួយមានពិធីហ្នឹងឯងចុងក្រោយវាចាប់ណាហ្នឹងណែមានតែពិធីម្យ៉ាងឯងគឺលឹះយន់គេអត់ប្រកាន់ឯងចាប់ឡាចាប់ប៉ុណ្ណឹងចឹងនៅវាស្ងៀមខ្ញុំធ្វើអ្នកបជាខ្ញុំប៉ះដៃលើកដៃហេខ្ញុំប៉ះជើងជើងដើរអញ្ចឹងណាហើយតានេះប៉ុននោះតចាប់ជីបចោសិននៅស្ងៀមអត់មានឡូឡារឿងចិនគេចាប់ជីបចោជាប់ជាប់ហើយអត់មានរើទេណែជាប់ស្ងៀមប៉ះឡៃនេះហ្មងគេបាច់យើងឡៃហ្នឹងអញ្ចឹងសងសឹកតោះគឺលឹះយន់អត់ប្រកាន់ទេមួដែកអាណាគេប្រកាន់លើកដៃអេហីដាក់វិញម៉េចលឹះយន់អត់មានដាក់វិញទេដាក់មួមរៀមគេចបាច់មិនដាក់ដៃមិនមិនហ្នឹងអើគេលឺយន់អញហើយថ្ងៃហ្នឹងអញហើយអញនាំសាយប៉ូលីសមកចាប់គេលឺយន់ឡើយហើយហេនៅស្ងៀមគេលឺយន់អត់រើទេគេធ្វើអីក៏អត់រើដែរដៃដៃអើចាំអាចាំប្លង់ជើងហេបាក់ជើងឆ្វេងដល់ជើងស្ដាំនេះហាជើងស្ដាំអើចិត្តដល់ចិត្តដល់ជើងឆ្វេងអើដល់មើមមកច្បាច់មកអើមកមកមកច្បាច់មកអើដូចគ្នាឃើញដូចគ្នាអត់ឃើញហ៎ដូចហ៎អើឥឡូវបងចាស់បងបើសិនចាំចាស់បងមិនម្ដងមកអេបងមកអេទៅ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 ណាអរគុណច្រើនបងណាហើយអាយុប៉ុន្មានហើយបង20ជាង20ជាង20ប៉ុន្មាន20ប៉ុន្មានអត់ដឹងអូហើយកើតអាយុកៅប៉ុន្មានអត់ដឹងអូណែបាទកូននេះមិនធម្មតាទេណែអើចាញ់ពីនឹងវិញបងអញរើផ្ទះឲ្យខ្ញុំបងយ៉ាត់អត់ដឹងផ្ទះនៅណាទៀតឬអត់បងអីអូនណាកាន់មកថាបងណែខំលេងយោណាអឺដល់ពេលយកសេរីសួស្តីទៅវិញណាចៃអងសួងសួរសុកអងសុកផ្លែឈើនេះជារបស់អ្នកភ្លេងរបស់អ្នកអ្នកកាត់សក់មែនអងមែនបាទបើមែនឲ្យខ្ញុំវិញអរគុណអើយបងឯងចាស់និយាយចង់ធ្វើបាត់គាត់ចាអរគុណច្រើនបងណាទៅហ្មងអញ្ចឹងទៅបើសួរមែនអត់មែនមិនខ្ញុំយកចាបងណាឃើញថាតាម